ដោយសារតែច្រើនរសជាតិអញ្ចឹងយើងអាចញ៉ាំបុកលុកបានទេមែនអត់អញ្ចឹងយើងដាក់ចេះមកមកមកបន្តិចមកបន្តិចមកបងប្អូនអូតម្ងឆាប់ពីខាងបន្តិចមកអានេះយើងមានប្រចាំនៅក្នុងទូក៏ល្អដែរសម្រាប់បងប្អូនអត់ចូលចិត្តម្ទេសហាតែម៉ាច់មកតែបងខ្ញុំអត់ហៅទេប៉ុណ្ណឹងហ៎អត់ហៅអូម៉ាច់មើលណានេះប៉ះហាប់ហើយជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមករឿងយកបន្តិចបងប្អូនដោយសារតែរវល់ហើយថ្ងៃនេះដែរខ្ញុំមានមុខម្ហូបពិសេសដើម្បីបង្ហាញបងប្អូនហើយចំពោះវីដេអូនេះក៏អរគុណដល់មីងម្ចាស់ហាងកូឡាសតដែលផ្ដល់បានឲ្យអីវ៉ាអីវ៉ាន់មកពួកខ្ញុំភ្លក់អញ្ចឹងណាចាជាដំបូងនេះឆៃប៉ូវឆៃប៉ូវផ្អែមហ៎បងប្អូនឆៃប៉ូវផ្អែមកូឡាសតនេះចំនេះអូនេះបោបោសបាយកកមួយត្រីងៀតស្រូបទឹកអីហ្នឹងណាស្រួយហ្នឹងហើយណាគាត់ថាភ្លក់ទៅធានាគាត់លក់អាហ្នឹងបងប្អូនទៅពេលអញ្ចឹងគាត់ឲ្យខ្ញុំភ្លក់បុកកន្ទុយហាសបាត់ដំបងបោះហាងកឡាសខ្ញុំជឿជាក់ថាបងប្អូនមកគាត់ជាស្គាល់ហើយប្រចាំបាត់ដំបងអ្នកណាមិនល្បីបុកកន្ទុយហាសកឡាសនេះមានហើមល្មមនឹងអត់ហើយឬក៏ហើយអីតាមបងប្អូនចង់បានចឹងនេះអូល្អម៉ាស់មកកំប៉ុងនឹងតម្លៃ 20,000 បងប្អូនឃើញគាត់បាត់ហ្នឹងច្រើនបើគាត់ណាណៃណាណាហើយចំពោះមួយកំប៉ុងនេះទៀតគឺប្រហុកឆាបងប្អូនប្រហុកឆានេះវាស្រដៀងខ្នប់ដែរស្មានតែខ្នប់តាអូប្រហុកឆាទៅធំដូចខ្នប់ប្រហុកឆាគ្រឿងអូឈ្ងុយដូចខ្នប់ទេណាមកប្រកាសដាក់គ្រឿងប្រមាក់មកបងអូឆ្ងាញ់ណាឆ្ងាញ់មែនបងប្អូនចំណាយឯខាងនេះកពិផាយអ្នកបាត់ដំបងដូចគ្នាប្រចាំហាងកូឡាសអូឆ្ងាញ់មែនបងប្អូនមើលបាយសិនទៅឆ្ងាញ់ទេពិផាយរសជាតិនេះត្រូវមាត់យើងណាជូរដិតល្អប្រហុកមិញចំពោះរសជាតិបែបនេះມັນត្រឹមតែត្រូវមកពួកយើងឯងបងសូម្បីតែពុកម៉ែមេមីងក៏គាត់ត្រូវដោយសារតែទីមួយអត់ផ្អែមខ្លាំងអូឈ្ងុយហ៎បងប្អូនឈ្ងុយមែនតើញ៉ាំមួយមើលដោយសារតែគាត់ថាឥឡូវនេះនៅក្នុងហាងរបស់គាត់គាត់បានអាប់ដេតបន្ថែមមានលក់ដូចជាឆៃប៉ូវផ្អែមក្លុកគ្រឿងបែបនេះកាពិផាយបាត់ដំបងកន្ទុយហាសបាត់ដំបងហើយនិងប្រហុកឆាគ្រឿងឆ្ងាញ់មែនតើបងប្អូនដោយសារតែម្សិលមិញខ្ញុំបានតែដោយសារយើងរវល់ឡើយអញ្ចឹងទេខ្ញុំបានតែញ៉ាំមីកតាំងទៅគាត់ថាឲ្យខ្ញុំជួយភ្លក់តិចផងហើយជួយផ្សព្វផ្សាយឲ្យផងអញ្ចឹងខ្ញុំថាអត់ទេខ្ញុំសុំភ្លក់សិនតែបងប្អូនឆ្ងាញ់មែនវីដេអូនេះគាត់គ្រាន់តែឲ្យយើងភ្លក់អីខ្ញុំអត់មានបានទទួល sponsor ថាអូទៅទៅសាររបស់គាត់ឆ្ងាញ់នេះបងប្អូនអាចសាកបានហើយមួយវិញទៀតបងប្អូនគាត់ជិះដឹងឲ្យហាងកឡាបសឥឡូវតោះយើងដោយសារតែច្រើនរសជាតិអញ្ចឹងយើងអត់អាចញ៉ាំបុកលុកបានទេមែនអត់អញ្ចឹងយើងដាក់ចេះមកមកមកបន្តិចមកមកបន្តិចមកបងប្អូនអូតម្ងឆាប់ពីខាងបន្តិចមកអានេះយើងមានប្រចាំនៅក្នុងទូក៏ល្អដែរញ៉ាំហើយយើងបានធ្វើម្ហូបតែម្ហូបនេះឆ្ងាញ់មែនសារមួយយើងបានប្រហុកព្រោះប្រហុកហ្នឹងឆ្ងាញ់ជូរដិតល្អមែនតើអូតម្ងតោះយើងបងប្អូនបាទ
បើសិនជាបងប្អូនចង់សាករសជាតិតបងប្អូនមិនញ៉ាំបាយនៅហាងកឡាប់សោះគឺគាត់ថាអឺញ៉ាំចង់ភ្លក់ប្រហុកឆាហើយនឹងបុកកន្ទុយហើយអ្នកបាត់ដំងដែលអមៃថតហ្នឹងគាត់ក៏យកមកអោយបងប្អូនហើយគាត់មានលក់ដូចជាម្ទេសជ្រក់បងមកញ៉ាំហើយយកបាយមកញ៉ាំហើយបងញ៉ាំពងទាពងទានេះពងទាស្ងោរមានតាពងទាស្ងោរនេះសាតឥឡូវនេះយកបាយបងប្អូនចាំឲ្យញ៉ាំបាយតាំងតិចទេយើងញ៉ាំមកហូបហើយនៅមកបន្លែនេះញ៉ាំមកបានថតមុខហងតែជួបបងប្អូនរវល់បងប្អូនហើយតែឡមកគាត់ឲ្យមកតាំងពីម្សិលមិញណោះរវល់រហូតចឹងរវល់រហូតអូវិញយាយពេញលក់គាត់អស់ផោះលក់នេះក៏ខ្ចប់ឲ្យទេបងប្អូនបងហើយតែឃើញហ្នឹងយើងអត់មានបានធ្វើម្ហូបអីទេមែនអត់អញ្ចឹងមានតែយកនឹងឯងមកញ៉ាំហើយឆ្លៀតពេលហ្នឹងក៏ថតចែកជូនបងប្អូនទៅម្ហូបនេះនិយាយមែនបងប្អូនកុំមកតអត់ខកចិត្តទេដោយសារខ្ញុំមិនថាឆ្នាំឆាញ់មែនតែបងបញ្ជាក់តិចគាត់អត់មានឲ្យខ្ញុំយកមកថតទេណាគាត់ឲ្យខ្ញុំភ្លក់ថាគាត់អាចធ្វើលក់អីបានចឹងណាគាត់ភ្លក់ទេតែប៉ុន្តែគាត់ក៏មិនដឹងថាយើងយកមកថតដែរហ្នឹងខ្ញុំយកមកថតមានរបស់ឆ្ងាញ់ម្ហូបប្រចាំតំបន់គួរតែចែករំលែកទៅកាត់បងប្អូនបាទម្ហូបប្រចាំតំបន់ហ្នឹងម្ហូបដែលយើងចូលចិត្តទៀតហ្នឹងបាទស្នោអឺមកត្រប់វិញទៀតបងណាត្រប់មកហើយមកហើយហើយនៅបើណាំទៅញ៉ាំទៅឆ្ងាញ់ស្រពៅមួយហ្នឹងដូចថាស្រពៅមិនឃើញថាអើយនេះហ៎ទុកញ៉ាំបងស្រក់មកអត់ប្រៃទេហ្នឹងតែស្វើបណ្ដោយបានថាចែសម្រាប់បងប្អូនអត់ចូលចិត្តម្ទេសហាត្រូវម៉ាច់ហ្មងតែបងខ្ញុំអត់ហល់ទេប៉ណ្ណឹងហ្នឹងអត់ហល់ទេញ៉ាំហូបហល់ក៏ដែរហ្នឹងនេះអត់ហល់ហ៎អត់ហ្នឹងដាក់អាណាហល់បន្តិចចែម្ទេសអត់ពួកខ្ញុំបាញ់និយាយទេម្ទេសយ៉ាំម៉ែពេកមិនចឹងចឹងកូនយកមកយកមកចឹងប៉ាពេកលេងចឹងចាញ់មកបួនជប់ណាបងប្អូនណែនៅណានេះប៉ះហើយបងប្អូនមើលពួកខ្ញុំដឹងថាថ្ងៃមិនថ្ងៃហ៎បានស្រួលគាត់មកមែនអត់ជាប់ទៅស្រាច់ស្រាច់ប្រោនហើយអាសាមុខម្ហូបអស់នេះមានបងប្អូនកំងឲ្យប្រពន្ធខ្ញុំធ្វើឲ្យឬក៏រោទិញឲ្យច្រើនមែនតើអញ្ចឹងឥឡូវមិនប្រ bạt ទេអ
ញ់ឆ្នាំនេះហ៊ឹមទៅពីថ្ងៃអត់ខោទេដល់បាក់តើបានហ្នឹងអត់ហើយអាចបកទៅដាក់ក្រៅរបស់ហ្នឹងបកទៅហាអេតអីបងប្អូននេះកទុយហាបកកពីបងប្អូនកំងតើម្រេចអីត្រូវហើយបងហើយគាត់ឃើញខ្ញុំថប់សបស្ໄសហាងគាត់ច្រើនណាបងគាត់ឲ្យមកភ្លក់អញ្ចឹងណាបងប្អូនគាត់ថាគាត់ទៅធ្វើលក់អីឯងភ្លក់មើលរសជាតិមិនដែរគាត់បែរគាត់មកភ្លក់អ្នកណាមិនដឹងគាត់យើងចង់ថាបើសម្រាប់យើងក៏យើងមិនដឹងទិញអញ្ចឹងដែរដោយសាររបស់អញ្ចឹងពួកខ្ញុំចេះធ្វើប្រចាំយើងញ៉ាំបន្លែញ៉ាំបងញ៉ាំបាយបងប្អូនញ៉ាំបន្លែគឺតកួនអត់ខ្ចីខ្ចីល្អបន្លែមានសាប់មុខក៏បងប្អូនបបេអូបងប្អូនមិនញ៉ាំនឹងស្អល់ទេអត់ស្អល់បន្លែក៏ដាក់ឲ្យតកួនត្រប់វែងត្រប់ស្រួយចើងទៅរ៉ាចើងមួយទៀតណាលីពាក់បើជើងប៉ាចូលបន្ទប់ទឹកលាងជើងចាស់ចូលក្នុងកែងលឿន9ទេណាលឿនលឿនណាអានេះបងបើសិនជារៀងថ្ងៃតិចដាក់មកទេអាចសាប់អាចដឹងអានឹងតែខ្ញុំអានេះមិនញ៉ាំបាយតិចអស់បាយអស់បាយបងប្អូនចុះបងណោះដល់បងអត់យល់ទៅតាក់ខ្លួនតួនទៅទៅលោទៅយ៉ាងក៏សម្បត្តិចិត្តញ៉ាំបន្លែដែរអីក៏មានដែរមានក្តាប់ស្វាយទៀតកន្លែងគាត់ណាត្រែកកែត្រែកឆ្លូញឯក្តាប់បងប្អូនចាំបានឆ្នាំមិនក៏មានដែរក៏មានក៏មានសពូលរហូតណាน้ำปลาออกบอกเอาเงินทานดังนั้นงั้นแม่บางคนมึงกับฟ้ามั้ยเนี่ยก็ประกาศเฟิร์นปีนี้มันเหมือนงั้นแต่ยังตอบมาในสั่งบางนี้มาวิดีโอนี้ให้ผู้สาอ่ะแม่ไหนมันหอบจำเปิดตอนบ่ายก็น้ำเงินมันเตาวัดใจตาตาลงไปจบกันช่างไงไงแม่หนุ่มจบมันก็ช่างฉน้ำมุ้นก็ช่างว้าวบองโฟนายបើនេះបបោះសោះចឹងខ្ញុំមកវីដេអូកាធ្វើបបោះសោះត្រឹងទៀតណាបងប្អូនមើលអត់មែនណាបបោះសោះទឹកស្អាតមិនបានបបោះសោះទឹកស្អាតហូបណាលីបងប្អូនអាចញ៉ាំមិនចាប់ទៅផ្អែមនេះ
ឥឡូវនេះនៅហាងគាត់ពេលប្រឹកកលឹមមានលក់មីកូឡាបាញ់សុងសយោណែមឆៅមានសពមុខបងប្អូនចង់មកថាខ្ញុំចង់លេងមួយជើងកាស់មហូបដល់អ្នកថ្មីមកបដូរមិនបានទេណាស្វាយចាប់ស្វាយបើសិនជាបងប្អូននៅអាមេរិកឬក៏នៅនៅស្រុកក្រៅផ្សេងផ្សេងទៀតណាប្រទេសផ្សេងផ្សេងទៀតណាបងប្អូនមានបំណងចង់បើកហាងម្ហូបខ្មែរអីគួរតែមកភ្លក់នៅនេះសិនហាងកឡាបសគួរតែសាកបងប្អូនចង់ដឹងថាម្ហូបមួយណាបងប្អូនត្រូវមាត់បើស្រួលអរតែរឿងគុំគួរអាចតោះគុំវ៉ាគុំមកទៅបងប្អូនខ្ញុំមកយឺមិនតាន់ច្រើនគេថាអ្នកខ្លះគេហៅជូលិចណូមកបងអូខ្ញុំអត់ហ៊ានហូបទេឡើយហូបបានតែជូហើយហូបមកដែរដោយសារយើងថតតាអង្គុយញ៉ាំទៅយើងអង្គុយញ៉ាំឲ្យបានជូតិចពេលណាបងប្អូនក៏មើលយើងកង់ទៅញ៉ាំបាយដែរពេលអញ្ចឹងអង្គុយនិយាយលេងមួយកប់ទៅញ៉ាំបាយប៉ុណ្ណឹងញ៉ាំទាំងអស់នឹងអ្នកឃ្លានណាបងប្អូនជប់ក្រោយអឺអីឃ្លានណាតែញ៉ាំដែរទៅហៅខ្ញុំមកកដោហើយមករកមកម៉ាក់ញ៉ាំកដោហ្នឹងដល់ងល់ចំមកហ្នឹងអូស្មាញ់មកចេះបានមកហូបចំទីមកហូបហាងមែនហាងធ្វើមកហូបចេះទៅត្រូវធម្មតាមែនអត់ហើយខ្ញុំគិតថាតម្លៃប្រហែលណា5ដុល្លារក៏ប៉ុន្តែប្រហែលជាអត់មានបន្លែចេះទេបងប្អូនតតទិញគាត់ក្រៅខ្ញុំអត់ស្គាល់ច្បាស់ទេណាអត់ដឹងប្រហែលជាអត់មានទេព្រោះអីគាត់ដាក់ប្រអប់ប្រអប់នៅហ្នឹងចឹងហ្នឹងប៉ុណ្ណាខ្ញុំគាត់ថាតម្លៃសមរម្យព្រោះបើយើងទិញតាមផ្សារតន្ទិញតិចទេ 5,000 អូខេគេអានផ្លាក់ចេកមកតិចតិចទេតម្ងន់មើលតម្លៃ5ដុល្លារតម្ងន់3ខាំ300ក្រាមដូចជាកត់លក់គីឡូដែរបងប្អូនខ្ញុំអត់ច្បាស់ដែរលក់គីឡូគេលក់ហ្នឹងហើយគាត់ថាមួយកំប៉ុងនេះក៏ថ្លឹងមកហើយស្អាតដែរហ្នឹងហើយមួយកំប៉ុងហ្នឹង3ខាំគេទៅបងប្អូននៅនោះមកផោនគាត់ប្រហែលជានៅកន្លះគីឡូឬក៏4ខាំកន្លះហ្នឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាវីដេអូថ្ងៃនេះក៏សូមឲ្យចាប់តែត្រឹមនេះហើយក៏អរគុណម្ចាស់ហាងបើសិនជាបានមើលវីដេអូនេះហើយឆ្ងាញ់មែនឲ្យមេដៃអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរអរគុណជម្រាបលា Oh.